សូមបងប្អូនចុច subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទសូមគ្រប់នឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាក្នុងពេលនេះខ្ញុំសូមនោមអរំពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដានដំណឹងព័ត៌មានមួយចំនួនដែលព័ត៌មានទី1នេះក្រោមចំណងជើងថាមតកភិបក្រោយពីនមកត់ជាមួយនឹងដំណိုင်းសម្រាប់រងទី5មកកាន់ប្រទេសកម្ពុជាពេជ្របតីសារាវឌីពលពៀថា ប័ត្រប្រិមិត្តភាក្រានបានជ្រាបរ ույ របង្ហាញថាកាលពីយប់ថ្ងៃទី25ខែតុលាឆ្នាំ2022កន្លងទៅនេះម្ចាស់មកគាត់ Miss Grand International 2022បានទៅលើ Miss Grand Brazil កញ្ញា Isabela Meninin ដែលត្រូវបន្តដំណែងពីបវកញ្ញាវៀតណាម Nguyen ដែលគ្រងមកគាត់នៅឆ្នាំ2021 negie មកបាគភិបវកញ្ញាដំណាងឲ្យប្រទេសកម្ពុជាយើងទោះមិនបានជាប់ top 5 ដើម្បីមានឱកាសខ្ល้ายទៅជាម្ចាស់ម꼳ក៏ពិតមែនតែនាងបានឈ្នះចិត្តអ្នកគ្រប់ត្រកម្ពុជាក្នុងការឈានដល់ Top 10ហើយបាននាំយកម꼳 5TH Ranap មកប្រទេសកម្ពុជាផងដែរក្រៅពីធ្វើបានយ៉ាងល្អនឹងឈ្នះចិត្តអ្នកគ្រប់ត្រកម្ពុជាហើយនោះថ្ងៃទី27ខែតុលាឆ្នាំ2022នេះកញ្ញាបេតិសារវឌីបានបង្ហោះរូបថតដ៏ស្រស់ស្អាតរបស់ខ្លួនជាមួយនឹងការក្រុមម꼳 ហើយរៀបរាប់ថានឹងខ្ញុំតតួបានសាជូនពអពសាតនឹងការផុសពីបណ្ដាអ្នកគមត្របងប្អូនមិត្តភ័ក្ដិអ្នកសិល្បៈអ្នកស្រឡាញ់ជាច្រើនដែលស្រឡាញ់នឹងគមត្ររូបនាងខ្ញុំគំឡងមករួមដំណើរជាមួយនឹងនាងខ្ញុំក្នុងការប្រគួតមួយនេះនឹងខ្ញុំពិតជាអរគុណខ្លាំងមែនទែននៅទឹកចិត្តដ៏ល្អធម៌ធេងដែលនេះនាងខ្ញុំធ្វើវាបានហើយន้อมជាមួយនឹងមកកត់ព្រមទាំងដំណែង FTH រันអាប់មកកានប្រទេសកម្ពុជាវិញគូបញ្ជាក់ផងដែរថាមកកត Miss Grand International 2022បានតែលើកបបោកញ្ញាតំណាងឲ្យប្រទេសប្រេស៊ីលកញ្ញាអ៊ីសាបេឡាមេនីនចំណាយបបោកញ្ញាថៃអេងហ្វាជាប់ក្នុងបបោកញ្ញាឯកលំដាប់រងទី1បបោកញ្ញាម្ចាស់ផ្ទះឥណ្ឌូនេស៊ីអេនឌីណាលំដាប់រងទី2បបោកញ្ញាវេណេស៊ុយអេឡាលូសិតរងទី3និងបបោកញ្ញាប្រទេសឆែក Marina រងទី4បបោខញ្ញា4រូបទៀតដែលស្ថិតនៅក្នុង top 10ឬរងទី5ស្ទួនជាមួយនឹងបបោខញ្ញាបេកវតៃស្រាវឌីរួមមានបបោខញ្ញាកូឡុំប៊ីព្រីសីឡាបបោខញ្ញាមូរីសយូណាបបោខញ្ញាពតូរីកូអុកសាណានិងបបោខញ្ញាអេស្ប៉ាញហេរីសលីបាទដូច្នេះព័ត៌មានទី1នេះក៏សូមបញ្ចប់ត្រឹមតែប៉ុនេះហើយក៏សូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដាននូវព័ត៌មានទី2 ដែលជាព័ត៌មានបន្តបាត់សូមស្វាគមន៍មកកាន់ព័ត៌មានទី2ក្រោមចំណងជើងថាហ៊ីនចាននិរតបង្ហោះរូបភាពប្រមាណសម្ឡឹកកៀកកាត់ជាមួយនឹងខៃរហូតធ្វើឲ្យ fan fan លွမ်းមាត់ថាបាត់ fan fan ជាច្រើនមិនតិចអ្នកនោះទេប្រកាសជាបានស្គាល់ហើយកញ្ញាហ៊ីនចាននិរតនោះដែលជាអតីត freccy មួយរូបដែលមានឈ្មោះបោះសំឡេងនៅលើវិថីសិល្បៈយ៉ាងខ្លាំងហើយក៏ជាពិធីការិនីដ៏ឆ្នាំមួយរូបប្រចាំប៉ុស្តិ៍ទូរទស្សន៍បាយ័នផងដែរ បងអាចនិយាយបានថាកញ្ញាហ៊ីនចាន់នីរតគឺជាសិល្បៈករនីមួយរូបដែលសម្បូរទៅដោយប័ត្រពិសោធន៍កសលជាមួយនឹងការយីកាដ៏បានប្រសពនិងសមត្ថភាពគួរឲ្យស្ងាចសរសាយយ៉ាងខ្លាំងការនិយាយស្ដីសម្ដៅរួមទុំមួយមួយសំជាសុភីមនីពិតមែនបច្ចុប្បន្ននេះកញ្ញាហ៊ីនចាន់នីរតមិនត្រឹមតែជោគជ័យនៅលើវិថីសិល្បៈយ៉ាងខ្លាំងនោះទេសំបីតែ목ចំនួនក្នុងដៃ តាមរយៈការលក់ផលិតផលនៅលើអនឡាញក៏ជោគជ័យខ្លាំងណាស់ផងដែរដែលទទួលបានការគាំទ្រពីសម្ដាអទេតិជនរបស់ខ្លួនត្បិតថាសប្ដថ្ងៃនេះតារាស្រីរូបស្រស់ខាងលើនេះមានអាយុច្រើនប៉ុតិចដែរប៉ុន្តែមហាជនជាពិសេសអ្នកគាំទ្រនៅតែសរសើរពីសម្រស់របស់នាងម្ដេចពីម៉ូតឡាយព្រោះថាតារាស្រីរូបនេះពូកែថែរក្សានៅរូបសម្ផស្សឲ្យនៅស្រស់ស្អាតក្មេងជាងវ័យ ស្បែកភ្លឺថ្លាមិនចាស់តាមវិញនោះឡើយដោយឡែកការ២ថ្ងៃទី23ខែតុលាឆ្នាំ2022កន្លងទៅនេះមហាជនបានចាប់អារម្មណ៍យ៉ាងខ្លាំងបន្ទាប់ពីបានឃើញកញ្ញានីរតបានបងខោក្នុងរូបភាពប្រហែលសម្ ල ឹកកៀកកាត់ជាមួយនឹងប្រុសស្អាតខៃហើយតារាស្រីរូបនោះក៏បានភ្ជាប់សារមួយឃ្លាថាទឹកភ្នែកលែងដក់លើម៉ាសការ៉ាទៀតហើយម្ចាស់បော့តមុខជូតឲ្យផ្ដល់ងាកទៅមើលមហាជន ក៏ដូចជាអ្នកគ្រប់តរាទាំងពីរดวงនេះម្នាក់ម្នាក់បានចូលទៅខមមិនព្រាបថាជីវិតពိုးពេញទៅដោយពណ៌ផ្កាឈូកខៃបកស្រ াই ភ្លៀមចាប់ហើយញោមសំគ្នាណាយអាយដលធ្លាប់គិតថាបានចាត់ដៃគូសម្ដែងជាមួយនឹងគ្នាដឹងតែសំស្រឡាញ់និងគ្រប់តឧយចរណែនបងរួតណាស់ញោមញឹមទាំងទឹកភ្នែកអាយដលខ្ញុំ បាននេះគឺជាការខមមិនរបស់មហាជនទៅកាន់ខៃនិងនិរតហើយក៏នឹងមានខមមិនជាច្រើនទៀតដែលយើងមិនអាចនិយាយរៀបរាប់អស់បាទដូច្នេះព័រមៀនទី2ក៏សូមបញ្ចប់ត្រឹមតែប៉ុនេះហើយក៏សូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដាននៅព័រមៀនទី3ដែលជាព័រមៀនបញ្ចប់បាទសូមស្វាគមន៍មកកាន់ព័រមៀនទី3ដែលជាព័រមៀនបញ្ចប់ក្រោមចំណងជើងថារូបថតមួយសัญลักษณ์របស់ណបបៃរិទ្ធមានអ្នកឡាយច្រើនលឺលុបពេកដល់ឋានៈអ្នកគ្រប់ត្រួតសូបានដុតថា ណពបៃរិត hey? ប្រឡូកនៅក្នុងវិស័យសិល្បៈចរន្តឆ្នាំតែតារាជាំរៀងរូបនេះនៅតែទទួលបានការសាទរចោទចិត្រពីសំណាក់មហាជននិងឈொឆើងយ៉ាងមមនៅក្នុងផលិតកម្មរយៈមួយនេះមានការចាប់អារម្មណ៍ពីសំណាក់អ្នកលេងបណ្ដាញសង្គមក្រោយពីឃើញរូបភាពរបស់ណពបៃរិតមួយសន្លឹកមានអ្នកឡាយរហូតដល់ 25K ដែលឃើញថាជាចំនួនមួយដ៏ច្បាស់លាស់លប់ខ្លាំងដល់ថ្នាក់មានអ្នកខមមិនបែបលើដងថាបងបុសមិន បាត់បិាត់ថាមិនសូវមានបົດចម្រៀងថ្មីៗបំបុកទីផ្សារដូចមុនក៏ពិតមែនតែតារាចម្រៀងមុខខ្មែងសម្លេងចាស់ណបៃរិទ្ធនៅតែមានសន្ទុះទីផ្សារខ្ពស់ដោយលោកងាកមកកើបប្រាក់តាមរយៈការប្រគំดนตรีនៅតាមបណ្ដាខេត្តនានាអ្វីដែលធ្វើឲ្យអ្នកគ្រប់គ្រងនៅតែស្រឡាញ់ចូលចិត្តណបៃរិទ្ធនោះដោយសារតែលោកតែងតែផ្ដល់ជាបົດពិសោធន៍ល្អៗ ដល់តារាចំនួនក្រោយក្នុងនាមជាគណៈកម្មការនៅក្នុងកម្មវិធីប្រឡងចម្រៀងនានានេះពេលកន្លងមកបើមិនខុសពីតារាដទៃ lain ដើម្បីឲ្យកាន់តែមានភាពស្និទ្ធស្នាលជាមួយនឹង fan fan លោកណបៃរ៉ិតបានចែករំលែកនៅរូបភាពស្អាតស្អាតនៅលើកេណនីទัวខ្លួនរបស់លោកយ៉ាងណាមិញកាលពីពេលថ្មីថ្មីនេះលោកណបៃរ៉ិតបានបង្ហាញរូបភាពជាច្រើនសន្លឹកនៅពេលដែលរូបលោក បានចូលទៅក្នុងកម្មវិធីរៀបអបិបិពារបស់អតីតតារាសម្ដែងនិងតារាចម្រៀងជាតិសញ្ការក្នុងចំណោមរូបភាពទាំង5សัญลักษณ์របស់តារានបៃរិទ្ធមានរូបភាពមួយសัญลักษณ์តူបានការស្រឡាញ់ចូលចិត្តជាខ្លាំងពីសំណាក់แฟนแฟนដោយទទួលបានការចុចស៊ែរនិង Like រហូតដល់ 25k ដែលជាចំនួនមួយដ៏ច្រើនលើសលប់ដោយសារតែទទួលបានការ Like ច្រើនបែបនេះតារាចម្រៀងដែលមានស ymbol ស្បៃសោ មិនចាញ់នរេនរេននោះក៏បានសម្ដែងការអគុណដល់អ្នកគ្រប់គ្រងដែលបានស្រឡាញ់ចូលចិត្តដល់រូបភាពមួយសัญลักษณ์របស់លោកប៉ុន្តែនៅក្នុងនោះលោកណបៃរិទ្ធក៏បានបង្រាញ់នូវអារម្មណ៍មិនសប្បាយចិត្តក្រោយពីមានអ្នកខមមិនម្នាក់សុថាបងប៊ូស្មែនតែណបៃរិទ្ធបានតបវិញថាអត់ប្រកាន់ទេបងឆ្ល ্লাই ប្រាប់វិញធ្វើឲ្យតែលអឲ្យតែមហាជនស្រឡាញ់មិនបាច់អស់លុយប៊ូស្ទេគិតមកដល់ពេលបច្ចុប្បន្ននេះតារាចម្រៀងណបៃរិទ្ធមានវ័យជាង40ឆ្នាំទៅហើយ តែបាននិយាយពីររូបសម្រស់មុខមាត់របស់តារាជំនាញរូបនេះវិញនៅតែស្រស់សង្ហានិងក្មេងជាងវ័យដដែលមួយវិញទៀតអ្វីដែលធ្វើឲ្យអ្នកគាំទ្រកាន់តែចង់ដឹងនោះថាតើពេលណាទើបនៅបាយឫទ្ធិរៀបការតែកញ្ញាជាអនាគតភរិយារបស់លោកទៅបាទដូច្នេះព័ត៌មានទី3ក៏សូមបញ្ចប់ត្រឹមតែបណ្ណេះហើយក៏សូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដាននូវព័ត៌មានទាំង3នេះតាំងពីដើមរហូតដល់ចប់